ចូលវិញ្ញាសាទី10យើងតទៀតហើយយើងតយើងចាំសិនមិញដល់រមាំង1 2 3ណាឥឡូវយើងចូលរមាំងទី4អឺពេញសិនមិញយើងបាននិយាយថាវិស្វកម្មសេនទិចគឺជាសំណុំនៃបច្ចេកទេសណាដែលធ្វើឲ្យមានមន្ទីរសែនចម្លែកមួយទៅក្នុងកោសិកាបណ្ដោះដើម្បីធ្វើយ៉ាងណាឲ្យកោសិកាថ្មនោះទទួលបាននូវលក្ខណៈថ្មីជាប់ទៅនឹងសែនមន្ទីរនោះហើយការធ្វើវិស្វកម្មសេនទិចនេះគឺវាប្រព្រឹត្តទៅតាមគោលការណ៍4ជំហានមួយការកាត់មូលេគុលអាដអិនជាអង្កត់តូចតូចទី2ការបញ្ចូលអង្កត់អាដអិនទៅក្នុងផ្លាស្មីតរបស់បាក់តេរីទី3គឺការបង្កើតក្លូនទី4គឺការសម្ដែងចេញនៃសែនឥឡូវនេះគេឲ្យយើងរៀបរាប់ពីរបៀបផលិតអរម៉ូនអង់ស៊ីលីនតាមវិស្វកម្មសេនទិចណាបាទយើងរៀបរាប់ពីរបៀបផលិតអរម៉ូនអង់ស៊ីលីនអញ្ចឹងយើងចង់ផលិតអរម៉ូនអង់ស៊ីលីននេះឬគេហៅថាអរម៉ូនអង់ស៊ីលីនសពនិមិត្តហ្នឹងគឺយើងធ្វើវាឡើងដោយបាទតាមបច្ចេកទេសវិស្វកម្មសេនទិចហ្នឹងតែយើងធ្វើមិនអីហ៎ Sedate លឺទេ Sedate Sedate លឺកំឡែងលឿនកំឡែងលឿនលោកគ្រូបាទមកឥឡូវខាងណាអាចរៀបរាប់ពីរបៀបផលិតអរម៉ូនអង់ស៊ីលីនតាមវិស្វកម្មសេនទិចអ្ហ៎ខ្ញុំក៏បានលោកគ្រូបាទតោះបាទចាគ្រូរៀបរាប់របៀបផលិតអរម៉ូនអង់ស៊ីលីនតាមវិស្វកម្មសេនទិចចលនាទី1យើងត្រូវទាញយកក្រូម៉ូសូមរបស់មនុស្សទាញយកក្រូម៉ូសូមរបស់មនុស្សហ្នឹងដែលវាមានទុកដោយសែនសំយោគប្រូតេអ៊ីនហ្នឹងចាញ់ហើយបន្ទាប់មកហ្នឹងគេកាត់សែនគេកាត់សែនកាត់សែនហ្នឹងគឺដោយអង់ស៊ីមបង្រួមឬគេហៅថាអង់ស៊ីមកាត់ហើយបន្ទាប់មកទៀតហ្នឹងគេទាញយកអាផ្លាស្មីតនៃបាក់តេរីហ្នឹងចេញពីបាក់តេរីហើយចេញពីបាក់តេរីហើយបន្ទាប់មកទៀតហ្នឹងកាត់យកអង្កត់មួយរបស់ ADN ហ្នឹងដោយចង់ភ្ជាប់ដោយអង់ស៊ីមហើយដោយអង់ស៊ីមបង្រួមហើយបន្ទាប់មកទៀតហ្នឹងគឺភ្ជាប់សែនរបស់មនុស្សហ្នឹងគឺទៅនឹងផ្លាស្មីតរបស់បាក់តេរីដោយអង់ស៊ីមភ្ជាប់ហើយបន្ទាប់មកទៀតហ្នឹងគឺធ្វើឲ្យនៅពេលដែលបាក់តេរីបន្តពូជហ្នឹងវាធ្វើវាបង្កើតបានទៅជាបាក់តេរីយ៉ាងច្រើនហើយអាសែនដែលភ្ជាប់ជាមួយនឹងបាក់តេរីហ្នឹងក៏វាបានសំយោគនៅប្រូតេអ៊ីនដែលជាអង់ស៊ីលីនក៏ច្រើនផងដែរហើយសែននីមួយៗហ្នឹងគឺសំយោគនៅប្រូតេអ៊ីនអង់ស៊ីលីនបាទអរគុណច្រើនហើយយើងនិយាយពីរបៀបផលិតអរម៉ូនអង់ស៊ីលីនយើងដឹងហើយយើងចង់បានអង់ស៊ីលីនរបស់មនុស្សគឺយើងកាត់យកសែនរបស់មនុស្សណាកាត់យកសែនដែលកំណត់សំយោគអង់ស៊ីលីនរបស់មនុស្សយើងអាចយកសែនពីកោសិកាលំពែងរបស់មនុស្សក៏បានឬក៏យើងយកក្រូម៉ូសូមរបស់មនុស្សណាព្រោះយើងកាត់យកសែនដែលកំណត់សំយោគដោយសារក្រូម៉ូសូមគឺមានធាតុបង្កប់ឲ្យគឺ ADN នៅក្នុង ADN គឺមានអង្កត់ឬក៏យើងហៅថាសែនអញ្ចឹងយើងកាត់យកតែសែនណាដែលមានកំណត់សំយោគអរម៉ូនអង់ស៊ីលីនបន្ទាប់មកទៀតយើងដកយកយើងដឹងហើយកាលណាពេលយើងកាត់យើងប្រើអង់ស៊ីមបង្រួមឬអង់ស៊ីមភ្ជាប់
កាត់អង្គស៊ីមួយរួមនោះគ្រូបាទអង្គស៊ីមួយរួមណាយើងកាត់នេះប្រើអង្គស៊ីមួយរួមបន្ទាប់មកទៀតយើងដកយកផ្លាស្មីតរបស់បាក់តេរីយើងដកយកផ្លាស្មីតចេញពីបាក់តេរីមកស្អីគេផ្លាស្មីតអូចុះលោកគ្រូដែរហៅថាផ្លាស្មីតហ្នឹងគឺជាគឺជាប្រូតេអ៊ីនដែលមានរាងជារង្វង់អាជាអីបាក់តេរីមានរាងជារង្វង់ជាម៉ូលេគុលណាម៉ូលេគុលហ្នឹងគឺម៉ូលេគុលអាដេអិនម៉ូលេគុលអាដេអិនរបស់យើងមានរាងជារង្វង់ទ្វេម៉ូលេគុលអាដេអិនរបស់បាក់តេរីមានរាងជារង្វង់ពេលម៉ូលេគុលអាដេអិនដែលមានរាងជារង្វង់បែបហ្នឹងគេហៅថាផ្លាស្មីតចឹងយើងដកយកផ្លាស្មីតចេញពីបាក់តេរីរួចយើងកាត់អង្កត់មួយចេញណាដោយប្រើអង់ស៊ីមបង្រួមបន្តមកទៀតយើងសួតចឹងយើងភ្ជាប់បាទសែនដែលកំណត់អង់ស៊ីលីនដល់សំយោគអង្គមុនអង់ស៊ីលីនដែលយើងកាត់មកពីក្រុមសួតរបស់មនុស្សហ្នឹងបាទសួតបញ្ចូលទៅក្នុងផ្លាស្មីតរបស់បាក់តេរីដោយប្រើអង្គស៊ីមភ្ជាប់បន្តមកទៀតគឺយើងបញ្ចូលណាផ្លាស្មីតហ្នឹងទៅក្នុងបាក់តេរីវិញក្រោយយើងបញ្ចូលទៅក្នុងផ្លាស្មីតបាក់តេរីហើយយើងទុកឲ្យបាក់តេរីនេះធ្វើការបន្តពូជពេលបាក់តេរីធ្វើការបន្តពូជវាបង្កើតបានបាក់តេរីច្រើនពេលនោះសែនដែលកំណត់សំយោគអង្គមុនអង្គស៊ីលីនហ្នឹងក៏មានចំនួនច្រើនដែរហើយបន្ទាប់មកសែនហ្នឹងគឺដឹកនាំសំយោគប្រូតេអ៊ីនប្រូតេអ៊ីននោះដើរតួជាអង្គស៊ុយជាអង្គស៊ុយលីនណាអញ្ចឹងយើងអាចយកអុកម៉ូនអង្គស៊ុយលីនហ្នឹងយកទៅប្រើប្រាស់សម្រាប់បាទព្យាបាលអ្នកដែលកើតជំងឺទឹកនោមផ្អែមបាទអញ្ចឹងយើងខំពុទ្ធផលិតអុកម៉ូនអង្គស៊ុយលីនដែលយើងហៅថាអុកម៉ូនអង្គស៊ុយលីនសប្បនិម្មិតបានិមិត្តហ្នឹងគឺមនុស្សយើងជាអ្នកធ្វើវាឡើងណាផលិតវាឡើងគេហៅថាសបនិមិត្តដូចទំនប់សបនិមិត្តណាជើងសបនិមិត្តពួកយើងខំធ្វើជើងឈើជើងជួរយើងអីហ្នឹងអញ្ចឹងឲ្យតែយើងផលិតចេញពីមនុស្សនោះជាអ្នកធ្វើគេហៅសបនិមិត្តលើសំនួរកងតន់ទេអ្ហ៎តន់ហ្នឹងស្ដេតតន់គ្រូអឺស្តេតអីរៀបរាប់តិចមិញអ្ហាលោកគ្រូរៀបរាប់អែមផលិតផលរៀបរាប់ចំណុចកណ្ដាលអឺចាគ្រូអត់ទៅងនឹងគេអីអឺគេកាត់យូរណាស់ក៏អើគេកាត់អីគេកាត់យកសែនហ្នឹងហើយគេកាត់យកសែនរបស់មនុស្សហ្នឹងតែមានហើយរបស់យកអង្គស៊ីលីនអង្គស៊ីលីនបាទតទៅទៀតហើយតមកទី2គេដកយកផ្លាស្មីតចេញពីបាក់តេរីបាទដកយកផ្លាស្មីតចេញពីបាក់តេរីទី3រួចយើងកត់យើងទី3យើងទី3តយើងដកវាចេញមកយើងកាត់អង្កត់ណាមួយរបស់ ADN របស់បាក់តេរីហ្នឹងចេញអញ្ចឹងហ
បាទដោយប្រើអង្គស៊ីមបង្រួមមិនដែរត្រូវវាយើងកាត់អង្កត់មួយចេញហើយយើងត្រូវភ្ជាប់បាទសែនដែលយើងកាត់យកពីមួយសែនរបស់មនុស្សហ្នឹងយកមកចូលនៅក្នុងកាត់បាទឬក៏ plasmid របស់បាក់តេរីពេលយើងបញ្ចូលវាភ្ជាប់វាហើយយើងយក plasmid ហ្នឹងដាក់ទៅក្នុងបាក់តេរីវិញពេលយើងដាក់ទៅក្នុងបាក់តេរីហើយទុកឲ្យបាក់តេរីហ្នឹងធ្វើការបន្តតពូជពេលបាក់តេរីបន្តពូជវាបង្កើតបាក់តេរីច្រើនពេលបង្កើតបាក់តេរីច្រើនហ្នឹងក៏សែនកំណត់សម្យោគអំងអេសលីនហ្នឹងក៏មានចំនួនច្រើនដែរណាព្រោះកាលណាវាធ្វើការបន្តពូជវាបង្កើតកូនចៅវាត្រូវធ្វើការស្វ័យម្លងទ្វេអញ្ចឹងស្វ័យម្លងទ្វេសែនហ្នឹងវាត្រូវបានចំនួនច្រើនដែរហើយបន្តមកទៀតវាធ្វើការសម្ដែងសែនដោយសែនហ្នឹងវាសម្យោគអំងអេសលីនណាសម្យោគប្រូតេអ៊ីនមកប្រូតេអ៊ីនហ្នឹងដើរតួជាអំងអេសលីនកំឡែងឬអត់កំឡែងទី4លើអពុសែននីមួយនីមួយសែនសែននីមួយនីមួយសែននីមួយនីមួយសំយោគបានមកបាទមកឥឡូវយើងបន្តចូលលេខចំណុចខតើវិស្វកម្មសេនតិចបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់កសិករណាហើយយើងនិយាយពីកសិកររបស់យើងគឺសំដៅទៅលើផ្នែកកសិកម្មអញ្ចឹងហ៎បាទកសិករភាគច្រើនគឺធ្វើខាងកសិកម្មឥឡូវយើងតើវិស្វកម្មសេនតិចបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់កសិករមើលហៀងហៀងចៅគុំមកឆ្លើយសំណួរខមួយមកអូនអើយការធ្វើវិស្វកម្មសេនតិចហ្នឹងផ្ដល់ផលដល់កសិកម្មដូចជាទទួលបាននៅលក្ខណៈថ្មីហើយបរិមាណច្រើនអើយការផលិតអូមកគាត់តាមផ្លែបង្កើតគ្រូបង្កើតអាឆ្នាំសម្រាប់សត្វល្អិតដល់ការពារសត្វល្អិតធ្វើឲ្យប្រឡាយយើងល្អចឹងលោកគ្រូវាធំទៅនឹងជំងឺទទួលបានទិន្នផលគួរផលិតផលកសិកម្មយើងបាទបាទចាំមកនេះថាទីលោកគ្រូចាំមកនេះថាវាផ្ដល់ផលប្រយោជន៍ដូចជាធ្វើឲ្យរុក្ខជាតិមានផ្លែផ្កាច្រើនចឹងហ៎បាទឬក៏យើងផលិតថ្នាំសម្រាប់ស្មៅណាសម្រាប់សត្វល្អិតបាទផលិតជីផលិតអូម៉ូនលូតលាស់ណាជារួមធ្វើយ៉ាងណាឲ្យតែដល់ទិន្នផលបានខ្ពស់ណាផ្នែកយើងនិយាយសំដៅទៅលើផ្នែកកសិកម្មមកព្រោះហ្នឹងកសិកររបស់យើងមិនសូវជាមានបច្ចេកទេសខាងផលិតក្របពូជផលិតអីទេច្រើនតែពេញពីគេយកមកដាំអញ្ចឹងយើងយកខាងផ្នែកកសិកម្មមកឆ្លើយមកណាឥឡូវបើគេសួរថាតើវិស្វកម្មសេនតិចបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់មនុស្សជាតិអ្ហ្នឹងឆ្លើយទាំង3លោកឆ្លើយទាំង3ឆ្លើយ3ហ្នឹងឆ្លើយ3វិស័យអញ្ចឹងមានវិស័យអីខ្លះមានវិស័យកសិកម្មសុខាភិបាល
័យសុខាភិបាលអឺឧស្សាហកម្មផលិតស្បៀងផ្នែកផលិតស្បៀងណាអញ្ចឹងអឺផ្នែកវិស័យសុខាភិបាលដូចជាផលិតអូម៉ូនអង់ស៊ីលីននឹងណាអង់តេប្រេរ៉ូនអង់តេភីលីនអឺអង់តេលូគីនអង់ទីប៊ីយោតិកណាបាក់សាំងអីហ្នឹងនឹងសត្វតាវិស័យសុខាភិបាលសម្រាប់បើការពៀននឹងព្យាបាលជំងឺអឺក្នុងវិស័យកសិកម្មសំណួរយើងឆ្លើយនេះក្នុងវិស័យសាកម្មផលិតស្បៀងផលិតស្បៀងមានអីខ្លះដូចជាអីខ្លះទឹកដោះគោជូរហើយអីខ្លះបាទនំប៉័ងត្រាស្រាបៀអញ្ចឹងហ៎បាទឡើងគឺជាបាទមានប្រូម៉ាស់មានអីហ្នឹងនឹងផ្នែកស្បៀងមកឥឡូវយើងមកចូលដល់រូម៉ាំងទី5មានកខទីណាកចូលប្រៀបធៀប ADN និងប្រូតេអ៊ីនប្រៀបធៀប ADN និងប្រូតេអ៊ីនកំឡែងឬអត់កំឡែងលើលោកមកឥឡូវកំឡែងប្រៀបធៀបវាមានចំណុចដូចនិងចំណុចខុសឥឡូវតាចំណុចដូចមានអីខ្លះលក្ខណៈខុសគ្នារវាងអីលក្ខណៈដូចគ្នារវាង ADN និងប្រូតេអ៊ីនទី1វាមូលកលរបស់វាហ្នឹងគឺកុំស្មងទៀតវាជា macro molecule ដូចគ្នាហើយ molecule នីមួយនីមួយវាមានដំណត់ monomer ជាលក្ខហើយ molecule នីមួយនីមួយវាជាចង្វាក់ molecule ដែលកាត់បានពីឯកតាតូចតូចបាទឯកតាតូចតូចដែលជា monomer ឥឡូវគេថាយើងថាមិញយើងថាADN និង protein វាដូចគ្នាត្រង់ថាវាជា macro molecule មើលហើយគេថា ADN និង protein ជា macro molecule អត់បានដែរអីរបស់វាគឺសារតែវាជា macro molecule បាទដោយសារតែវាមានចំនួនច្រើនលោកគ្រូព្រោះដោយសារតែ macro ពាក្យថា macro molecule ហ្នឹងវាជាចំនួនច្រើនឬក៏ធំគ្រូដូនអីច្រើនដូចផ្លែតិចលោកគ្រូផ្លែតិចបាទយើងពាក្យថាម៉ាមានម៉ាក្រូម៉ូលេគុលមីក្រូម៉ូលេគុលណាធំជាងពីជាម៉ូលេគុលម៉ាក្រូម៉ូលេគុលម៉ាក្រូដែលយើងមានម៉ាក្រូសេដ្ឋកិច្ចមីក្រូសេដ្ឋកិច្ចម៉ាក្រូហិរញ្ញវត្ថុមីក្រូហិរញ្ញវត្ថុអញ្ចឹងម៉ាគឺធំជាងចឹងយើងចង់និយាយថា ADN និង protein នេះវាជា macro molecule ហើយថា ADN ក៏ macro protein ក៏ macro ADN ជា macro molecule ដោយសារ molecule ADN ហ្នឹងវាកើតឡើងពី nucleotide ជាច្រើនណាដែលជា monomer អញ្ចឹង molecule តូចតូចជាច្រើនដុំគ្នាទៅបានទៅជា molecule ធំដែលគេហៅថា macro molecule ដូច protein ហ្នឹងវាបង្កឡើងពី acid amino acid amino នេះគឺជា molecule តូចជា molecule តូចតូចជាច្រើនដុំគ្នាទៅបានទៅជា molecule ធំគេហៅថា protein ចឹងយើងថាយើងប្រៀបធៀបវិញមាន3ចំណុចដូចគ្នាណាទី1យើងថាវាជា macro molecule ទី2វាជា molecule ដែលកើតឡើងពីច្រវាក់ដែលជា monomer ដែលឬក៏ជា molecule តូចតូចហៅថា monomer molecule មួយមួយសុទ្ធតែមានដំណំដាប់ជាក់លាក់ណា ADN មានដំណំដាប់ដូចក្លាទីត
ប្រូតេអ៊ីនមានដំណលំដាប់អាស៊ីតអាមីណេបើយើងនិយាយពីដំណលំដាប់មើលដូចណាថាដំណលំដាប់ហ៎ប៉ុន្តែមិនដឹងថាតំណលំដាប់ចឹងហ្នឹងអឺតំណលំដាប់អឺតំណលំដាប់គឺជាសពសពបារោណោមណាប់ពាក្យថាណោមដាប់គឺជាការតម្រៀបដោយគិតទៅលើចំនួនប្រភេទនិងទីតាំងណាដែលហៅថាតំណលំដាប់នៅក្លាទីតគឺជាការតម្រៀបនៅក្លាទីតដោយគិតទៅលើចំនួនប្រភេទហើយនឹងទីតាំងនៅក្លាទីតហើយដល់ពេលស៊ីតណេយើងឆ្លាស៊ីតអាមណេមកអញ្ចឹងចំនួនបើថាបើតំណលំដាប់វាដូចគ្នាយើងមើលទៅលើ3ចំណុចតើចំនួនវាដូចគ្នាទី1អឺដូចគ្នាហើយប្រភេទវាដូចគ្នាទៀតប្រភេទដូចគ្នាទីតាំងវាថិតនៅនឹងដូចគ្នាទៀតបានវាដូចគ្នាកាលណាតំណលំដាប់ដូចគ្នាមូលគីលនឹងក៏ដូចគ្នាដែរមកឥឡូវយើងប្រៀបធៀបចំណុចខុសគ្នាលក្ខណៈខុសគ្នារវាង ADN និង protein មើលហៀងលក្ខណៈខុសគ្នា ADN និង protein គ្រូ ADN វាមានម៉ូណូម៉ែររបស់វាជា nucleotide ហើយ protein ម៉ូណូម៉ែរវាជា acid amine បាទបាទគេតមួយទេទេអូនអីទៀតទេអីអីអាដេអិនហ្នឹងវាបង្កឡើងដោយនុយក្លេអទីត4ប្រភេទហើយអាប្រូតេអ៊ីនវាបង្កឡើងដោយអីអាស៊ីតអាមីណេ20ប្រភេទ20ប្រភេទបាទអូបាទបានដែរមានចំណុចអីទៀតចាពូអឺអានដែលអត់នឹងមានកើតឡើងមិនគូគេស្វាយនឹងច្បាប់ស្វ័យបាទកើតឡើងពីច្បាប់នុយក្លេទីតពីខ្សែស្របគ្នាណាចំណែកឯប្រូតេអ៊ីនគឺកើតឡើងពីច្បាប់តូលគឺកើតឡើងពីច្បាប់អាស៊ីតអាមីណេតូលបាទអូបាទអឺកំឡែងចំណុចខុសគ្នាមានអីទៀតអឺmolecule ចំពោះ molecule ADN វិញនុយក្លេទីត3ចំណុចអាស៊ីតអាមីណេ1ហើយដល់ពេលប្រូតេអ៊ីន1បាទដល់ពេលប្រូតេអ៊ីនអាស៊ីតអាមីណេ1វាកំណត់អាស៊ីតទីកំណត់នុយក្លេទីត3វិញបាទអាស៊ីតអាមីណេ1កំណត់ដោយនុយក្លេទីត3មិនមែនអាស៊ីតអាមីណេកំណត់នុយក្លេទីតទេណាយើងប្រើពាក្យថាអាស៊ីតអាមីណេ1កំណត់ដោយនុយក្លេទីត3ត្រឡប់វិញមកអឺបន្តមកទៀតយើងថានុយក្លេទីតបាទ ADN វាមាននុយក្លេទីតច្រើនអាស៊ីតអាមប្រូតេអ៊ីនវាមានចំនួនអាស៊ីតអាមីណេតែ ADN វាមានប្រវែងវាវែងប្រូតេអ៊ីនមានប្រវែងខ្លី ADN និងប្រូតេអ៊ីនណាមានម៉ាស់ធំជាងអ ADN មានម៉ាស់ធំជាងបាទប្រូតេអ៊ីនមានម៉ាស់វាតូចជាងណាឥឡូវមិនថាម៉ាស់ធំជាងយើងគិតមើលនុយក្លេទីតច្រើនប្រូតេអ៊ីនមានអាស៊ីតអាមីណេតិចយើងក៏គិតថានុយក្លេទីត1មានម៉ាស់វាជាមធ្យម300ខ្នាតកាបោនហើយប្រូតេអ៊ីនអាស៊ីតអាមីណេរបស់ប្រូតេអ៊ីនអាស៊ីតអាមីណេ1មានម៉ាស់ជាមធ្យមប៉ុន្មានអាស៊ីតអាមីណេម៉ាស់ជាមធ្យមមែននុយក្លេទីត1មានម៉ាស់ជាមធ្យម300ខ្នាតកាបោនចុះអាស៊ីតអាមីណេ1មានម៉ាស់ជាមធ្យមប៉ុន្មាន
mình đã chiếm một chút 110 khả nạt cả bò nè, dân chấm chị đàm nếm mùi mình mà chiếm một chút 110 khả nạt cả bò dân hộp chị đàm nếm nông protein khơi như bà dân chẳng rô mạc mùi kì protein khi ạc phép thêm 110 khả nạt còn dân nơi chăm thà chị đàm nếm mùi mình mà 110 khả nạt chẳng dân côn nông 110 khả nạt khơi mạc bò mùi kì protein nè chẳng dân chăm nơi kì là tít mùi mình mà chống 700 khả nạt cả bò chị đàm nếm mùi mình mà chống 110 ខ្នាតកាបោតណាក្នុងនិយាយពីនុយក្លាទីតបើក្នុងករណីប្រែប្រួលខុសគ្នាគេក៏ប្រាប់មកយើងដឹងដែរហើយបើគេអត់ប្រាប់ទេគឺយើងចាំមកនុយក្លាទីតមួយស្មើនឹង300ខ្នាតកាបោតសំណួរខក៏យើងប្រៀបធៀប AN នំសាបើយើងមិនហៅ AN នំសាយើងហៅអីហៅអីអ่ะ AN M AN M ណាIN ដឹកនាំបើយើងមិនហៅ IN ដឹកនាំយើងហៅអី ANT ANT ណាអញ្ចឹងយើងប្រៀបធៀប INM ហើយនឹង INT ប្រៀបធៀបវាមានលក្ខណៈដូចនឹងលក្ខណៈខុសតើវាដូចគ្នាត្រង់ណា date មុនគេតើវាដូចគ្នាត្រង់ណាlet chấm lên biết đôi nó tặng này mà lúc cụ an âm hay ant nó biết đôi cái thòng bị cắt lăng bị nơi kia tít buồn bộ phết hay vị trí chỗ bạn ri buồn nơi kia tít tô được kia vị trí chỗ bạn ri buồn tít tô nè vì cắt lăng bịនៅក្លាទីត4ប្រភេទគឺ A O Y Z Z យ៉ាងហ្នឹងអឺមួយទៀតយើងអាចថាវាក៏ជាប្រភេទមួយនៃអាស៊ីតនុយនុយក្លេអិចណាវាជាប្រភេទមួយនៃអាស៊ីតនុយក្លេអិចដែរបាទនេះគឺជាចំណុចដូចគ្នាតើវាខុសគ្នាត្រង់ណាបន្តាវាតើគុំវាខុសAN អំឡងវា AN អំមានរីបូណុយរីបូណុយខ្លះទៀតចាស់ហើយ ANT នេះវាមានរីបូណុយខ្លះទៀតតិចប្រហែលជា70 80%បាទ AN អំមានខ្លះទៀតរីបូណុយខ្លះទៀតច្រើនវាមានរហូត200ទៅរាប់ពាន់ហើយ ANT នេះគឺវាមានចំនួនរីបូណុយតិចប្រហែលពី70-80%ណាបាទនេះចំណុចមួយមើលហៀងចាលោកគ្រូចំណុចខុសគ្នាមានអីខ្លះរវាង INM និង INT អី ANN លោកគ្រូប្រៀបធៀប INT និង INM ហ្នឹងបាទលក្ខណៈខុសគ្នាណាមិញបានរាឆ្លើយថាវាខុសគ្នាដោយសារ INM វាមានដូចក្លាទីតច្រើនពីរាប់រយទៅរាប់ពាន់ INT វាមានដូចក្លាទីតតិចពីរាប់ពី70ទៅ80ណាមកមានចំណុចអីខុសគ្នាទៀតសេដេតចាគ្រូមានចំណុចខុសគ្នាមានអីទៀតអ่ะចំណុចខុសគ្នា AR និង M ហ្នឹងវាជាចង្វាក់ត្រង់ហ
ហើយ ANT នោះវាបាត់បែនបាត់បែនបែនជាកម្ពស់3អញ្ចឹងហ៎បាទអមួយច្រវាក់ត្រង់មួយជាច្រវាក់បាត់បែនណាបាទជាកម្ពស់3អឺមានចំណុចអីទៀតអ៎ចូលកុំមានអាអានអមនឹងវាមាននីតិក្នុងការចម្លងនៅព័ត៌មានសេដ្ឋកិច្ចហើយនឹងអាអានតេនឹងវាមាននីតិក្នុងការដឹកនាំសិទ្ធិអមណេចូលរួមបកប្រែក្រោយបាទអាអានអមមាននីតិចម្លងព័ត៌មានសេដ្ឋកិច្ចណាឬយើងហៅចម្លងក្រមនឹងចំណែកអានតេវាមាននីតិដឹកនាំសិទ្ធិអមណេហើយនឹងចូលរួមក្នុងការបកប្រែក្រមដល់ពេលវាតម្រូវរវាងអង្គទីកូដុងនិងកូដុងរបស់ ANM ហ្នឹងពេលហ្នឹងគឺជាពេលដែលវាបកប្រែក្រមអញ្ចឹងអ្នកដែលបកប្រែក្រមគឺម៉ូលេគុល ANT វាបកប្រែក្រមពីព័រមានសេនទិចទៅលើម៉ូលេគុល ANM ឲ្យត្រូវគ្នាជាមួយនឹងអាស៊ីត A អាមេដែលវាតម្រៀបក្នុងមូលេគុលទីនបាទអញ្ចឹងជាមួយយើងចប់ហើយដល់យើងមើលរំងទី6ណារំងទី6នេះគេថាម៉ូលេគុល ADN 1ក្រោយពីស្វែងរំលងទ្វេជាច្រើនដងបន្តត្រូវការនុយក្លេទីតសេរីសរុប12600ណាម៉ូលេគុល ADN 1ក្រោយពីស្វែងរំលងទ្វេជាច្រើនដងបន្តត្រូវការនុយក្លេទីតសេរីសរុប12600ម៉ូលេគុល ADN នេះបង្កើតបានម៉ូលេគុល ADN កូនមួយចំនួនដែលមានប្រវែងសរុប 2.448 មីក្រូម៉ែត្រគេដឹងទៀតថាម៉ូលេគុល ADN មួយនេះមាននុយក្លេទីត A ស្មើ 20% នៃចំនួននុយក្លេទីតសរុបរបស់ ADN មួយណាអញ្ចឹងយើងឆ្មាមកវិញឥឡូវយើងមើលផាត់នឹងតិចមកយើងនោះទី1ក៏យើងរកចំនួននុយក្លេទីតប្រភេទ11របស់ ADN រំងទី6រំងទី6 1ក៏យើងរកចំនួន nucleotide រកចំនួន nucleotide ប្រភេទទី1របស់អីអ่ะ ADN មក ADN បាទទី1របស់ ADNឥឡូវយើងស្រង់បំរាបយើងដាក់មកបំរាបយើងដាក់មកអូនអ្ហ៎អមសំភិនកាប់
អាមអីអាមព្រីម2600បាទឥឡូវយើងដាក់ប្រាប់អាមព្រីមអាមព្រីមស្មើ2600នៃលេតិតសេរីប្រាប់អាមព្រីមប្រាប់អីទៀតប្រាប់ប្រវែងប្រវែងដាក់ម៉េចប្រវែង L ធំ L តូចไว้ L ตูครับ L โกนมาครับ L ตูนั้น L เมหรือ L โกน L โกน L โกนสรับL โกนสรับสมาไอ2.448มิโครเมตร2.448มิโครเมตรអីទៀតភាគរយ A គឺនិយាយថាម៉ូលេគុល ADN មួយនេះមាននុយក្លោទីត A ស្មើ 20% នៃនុយក្លោទីតរបស់ ADN មេ A A ស្មើមែនភាគរយ20%នៃអីអ្ហ៎នៃអមមេមកឥឡូវយើងគិតតិចមកចាំយើងរកចំនួននុយក្លោទីតប្រភេទនីមួយៗរបស់ ADN ហ្នឹងណា ADN អញ្ចឹងគេឲ្យយើងរកអី ATCC ណា ATCC អញ្ចឹង A របស់ ADN យើងដឹងភាគរយយើងអាចស្មើនឹងចាំរក A ស្មើភាគរយ A អញ្ចឹងហ៎ប៉ុណ្ណឹងអមអីគុណអមេចែកឲ្យមែនតែ100អញ្ចឹងយើងអាចអូអានេះឃើញតែភាគរយលុត្រាតែយើងដឹងអមដឹងអមេយ៉ាងហ្នឹងអូឥឡូវអមេស្មើអីគុណថាអមេតាមអមកូនដកនឹងអមព្រីមអមេអមេស្មើអមកូនដកអមព្រីមយ៉ាងហ្នឹងយ៉ាងអមេដល់អមអមេយកអមកូនដល់អមព្រីមអមព្រីមដឹងអញ្ចឹងយើងអាចរកតាមនេះបានលុត្រាតែយើងស្គាល់អមកូនអញ្ចឹងយើងអាចរកអមកូនតាមណាតាមប្រវែងអមកូនអមកូនមានស្មើប្រវែងរបស់កូនយ៉ាងហ្នឹង2គុណនឹង L កូនចែកឲ្យ 0.34 ណានូម៉ែត្រនេះអញ្ចឹងយើងអាចរវាដេញគិតយើងគិតតិចមកដេញស៊ូវាមកយើងគួររយមុនគេរយមុនគេអរប្រវែងរប្រវែងប្រវែងគេប្រាប់ប្រវែងមកអីតារកអមកូនរកអមកូនណាបាទអញ្ចឹងយើងរកអមកូនណាយើងរកអមកូនឃើញទៅរកអីរកអមេអញ្ចឹងហ៎រកអមេឃើញយើងទៅរកនុយក្លោទីតអញ្ចឹងយើងគិតចឹងមកມັນយើងចំណុកដើរឥឡូវយើងចាប់ដើមរកអមកូនតបតបមកអមេអមេយកអាឃើញយើងរកនុយក្លោទីតប្រភេទ
ពេទ្យសេឃើញហើយអញ្ចឹងហ្នឹងយើងរកឃើញបាទទី2គេឲ្យយើងរកអីទី2រកអីកេនេចំនួនសម្ព័ន្ធកូវឡងនៅលើច្បាប់មកខាងមកខាងរបស់ ADN កេនេចាំយើងគិតលេខធ្វើណាកេនេចំនួនសម្ព័ន្ធសម្ព័ន្ធកូវឡងឬយើងហៅសម្ព័ន្ធគីមីក៏បានដែរនៅលើច្រវាក់ខាងម្ខាងនៃ ADN ចឹងយើងរកចំនួនសម្ព័ន្ធកូវឡងនៅលើច្បាប់ម្ខាងម្ខាងយើងប្រើតែរូបមន្តណាចំនួនសម្ព័ន្ធកូវឡងនៅលើច្របាក់មកខាមកខាមស្មើអីអ่ะអឹមចៃ2ដក2លោកបាទអឹមទៅ2ដកមែន2ដក2អ่ะអាហៀងដកមែនហៀងដកពីដែរអីបើសិនជាអំចាញ់ពីដកតែមួយលោកដក1អើបើទេដក1ដក2ទេដេតហៀងដក1គ្រូដក1ទេដេតឬអត់ទេដេតអត់ចេញបានទេនេះយើងនិយាយពី ADN មានច្បាប់វាពីខ្សែណាឧទាហរណ៍នេះ A A C C T A C C នេះចំនួនសម្ព័ន្ធកូវឡងឬក៏សម្ព័ន្ធគីមីនេះលើច្បាប់ម្ខាងទៀតក៏មានដែរទៀតក៏យើងរលើច្បាប់ម្ខាងម្ខាងម្ខាងនេះក៏រខាងនេះរអញ្ចឹងម្ខាងម្ខាងហ្នឹងឬក៏គេដាក់ថារកចំនួនច្បាប់ម្ខាងក៏បានណាម្ខាងម្ខាងគេចង់ដឹងថាចម្រៀងនេះមកប្រហែលហ្នឹងនេះមកប្រហែលអញ្ចឹងឲ្យពីរនេះវាតស្មើគ្នាអញ្ចឹងហ៎អញ្ចឹងយើងរលទៀតយើងចង់រកចម្រៀងខាងលើគេចង់រកចម្រៀងខាងលើតោះយើងដឹងចំនួននួយក្លាទីតចំនួននួយក្លាទីតនៅក្លាទីតសរុបទីតាំងរអឹមយើងចង់រកច្បាប់ម្ខាងគឺយើងយកអឹមចាជា2ហើយយើងមើលឥឡូវយើងមើលរូបជាក់ស្ដែងនៅក្លាទីត1 2 3 4មានសម្ព័ន្ធហ្នឹងប្រហែលមានសម្ព័ន្ធ1 2 3អញ្ចឹងមានសម្ព័ន្ធ3អញ្ចឹងសម្ព័ន្ធតិចជាងនៅក្លាទីត1អញ្ចឹងយើងដក1ណាបាទអញ្ចឹងយើងយកអឹមលើ2ដក1មកយើងឃើញឥឡូវយើងឃើញរឿងហ្នឹងប្រហែលរឿងនេះឃើញប៉ុណ្ណឹងដែរអញ្ចឹងមកខាងវាស្មើគ្នាទី3គណនាម៉ាស់ម៉ូលេគុលនៅក្លាទីតប្រភេទ11គណនាម៉ាស់ម៉ូលេគុលគណនាម៉ាស់ម៉ូលេគុលនៅក្លាទីតប្រភេទ11
គេណែមាស់មូលេគុលនុយក្លេទីផេតមួយមួយអញ្ចឹងយើងប្រាប់គេថាម៉េចអ្ហ៎ឥតតែនុយក្លេទីត1ឬក៏នុយក្លេទីត1 1 1 1ក៏បាននុយក្លេទីត1ក៏បានមានម៉ាស់ជាមធ្យមហ្មង300អានេះយើងចាំមកញ៉េបើធានគេមានប្រាប់អុយទេកាលណាអញ្ចឹងយើងត្រូវចាំ300ខ្នាតកាបោនតែយើងទាញយកម៉ាស់ម៉ូលេគុលមកដាក់មកម៉ាស់ A ស្មើម៉ាស់បោះ A ម៉ាស់បោះ T ស្មើនឹង A ក៏បាន T ក៏បានគុណនឹង300ខ្នាតកាបោនអម៉ាស់ C ក៏ដូចគ្នាដែរ T ស្មើនឹងម៉ាស់បោះ C អានឹងដោយសារពីខាងលើមកមានគោលការណ៍ពេញបាស់ໄວ້ហើយណាតែយកសេក៏បានសេក៏បានគុណ300ដែរមកលោកគ្រូអឺអេហើយនឹងសេមិនមែនគុណ400ណាលោកគ្រូគេមានបានប្រាប់400ណាអត់មានទេនេះគេកណ្ដោយើងកេនីម៉ាស់ម៉ូលេគុលនៅក្លាទីភេទ1មួយចឹងពីលើមកអត់មានគេប្រាប់អីទេយើងក៏អត់ប្រាប់ចឹងគេគិតមធ្យមបាទណាកាលណាគេមានប្រាប់មកគេគិតមធ្យមបើកាលណាវាខុសគ្នាគេប្រាប់ហ្នឹងយើងគិតតាមខុសគ្នាហើយបើអត់អញ្ចឹងគឺយើងគិតយកមធ្យម300ដូចគ្នាមួយក្លាទីត1ណាអញ្ចឹងលំហាត់នេះយើងធ្វើខ្លួនឯងទៅហើយធ្វើហើយថតបាញ់ចូលក្នុងក្រុមផងណាតើណែបានណាចាំលោកគ្រូបាទពេលធ្វើហើយយើងថតចូលបាញ់ចូលក្នុងក្រុមផងហើយអញ្ចឹងយើងសម្រាប់ប៉ុណ្ណឹងចា